ក្រុមហ៊ុន Amazon នឹងបោះទុនវិនិយោគបន្ថែម 9,000 លានដុល្លារអាមេរិកដើម្បីអភិវឌ្ឍប្រព័ន្ធរក្សាទុកទិន្នន័យនៅប្រទេសសិង្ហបុរីក្រុមហ៊ុនសេវាកម្មរក្សាទុកទិន្នន័យ Amazon កាលពីថ្ងៃគីបាននិយាយថាក្រុមហ៊ុននេះនឹងបោះទុនវិនិយោគបន្ថែម 12,000 លានដុល្លារសិង្ហបុរីប្រហែល 79,000 លានដុល្លារអាមេរិកនៅក្នុងរយៈពេល5ឆ្នាំខាងមុខដើម្បីពង្រីកហេដ្ឋារចនាសម្ព័ន្ធនិងសេវាកម្មរក្សាទុកទិន្នន័យរបស់ខ្លួននៅក្នុងប្រទេសសិង្ហបុរីនេះបញ្ជាក់តាមការចុះផ្សាយដោយសាវៀន CNBC ក្រុមហ៊ុនសេវាកម្មរក្សាទុកទិន្នន័យ Amazon ហៅកាត់ថា AWS បានបើកដំណើរការនៅតំបន់អាស៊ីប៉ាស៊ីហ្វិកលើកដំបូងនៅក្នុងឆ្នាំ2010នៅប្រទេសសិង្ហបុរីតាំងពីពេលនោះមកក្រុមហ៊ុននេះបានបញ្ចូលទឹកប្រាក់ជាង 8,000 លានដុល្លារអាមេរិករួចមកហើយទៅក្នុងហេដ្ឋារចនាសម្ព័ន្ធនិងប្រព័ន្ធអេកូឡូស៊ីនៅក្នុងប្រទេសនេះហើយថ្មីៗនេះក្រុមហ៊ុនដែលជាសាខានៃក្រុមហ៊ុនបច្ចេកវិទ្យាខ្នាតយក្សរបស់អាមេរិកមួយនេះបាននិយាយថាខ្លួននឹងចាក់បញ្ចូលទុនវិនិយោគជិត 9,000 លានដុល្លារអាមេរិកបន្ថែមទៀតនៅក្នុងរយៈពេល5ឆ្នាំដើម្បីពង្រីកសេវាកម្មរបស់ខ្លួននៅក្នុងប្រទេសអាស៊ីអាគ្នេយ៍មួយនេះលោកស្រី Priscilla Chong អ្នកគ្រប់គ្រងប្រចាំប្រទេសសិង្ហបុរីរបស់ក្រុមហ៊ុន AWS Singapore បានប្រាប់ស្ថានីយ៍ទូរទស្សន៍NBC កាលពីថ្ងៃអង្គារថាការវិនិយោគនេះនឹងបន្ថែមទៅលើការសាងសង់និងបង្កើនសមត្ថភាពរបស់ប្រព័ន្ធកុំព្យូទ័រ DC ទាំងអស់ដែលបានតបភ្ជាប់ជាមួយនឹងតំបន់អាស៊ីប៉ាស៊ីហ្វិកនៅក្នុងប្រទេសសិង្ហបុរីលោកស្រីឈុងបានបន្ថែមថាក្រុមហ៊ុន AWS នឹងបន្តដំណើររបស់ខ្លួនដោយបដិញ្ញាចិត្តយ៉ាងរឹងមាំចំពោះតំបន់អាស៊ានដើម្បីចូលរួមក្នុងការលើកកម្ពស់ជំនាញ Digital នៅទូទាំងប្រទេសនេះតាមរយៈការផ្តល់ហេដ្ឋារចនាសម្ព័ន្ធកុំព្យូទ័រប្រកបដោយសុវត្ថិភាពនិងជាប់លាប់នៅទូទាំងតំបន់នេះលោកស្រីឈុងបានបន្ថែមទៀតថាក្រុមហ៊ុនរបស់លោកស្រីបានបណ្តុះបណ្តាលមនុស្សចំនួនជាង40ម៉ឺននាក់នៅក្នុងប្រទេសសិង្ហបុរីលើជំនាញប្រព័ន្ធកុំព្យូទ័រចាប់តាំងពីឆ្នាំ2017មកម្លេះហើយក្រុមហ៊ុននេះនឹងបន្តវិនិយោគលើជំនាញនិងបង្កើនផលិតភាពនៅទូទាំងប្រទេសនេះ